ីបាក់លុបរបស់បាក់ណាជាដើមរៀនមានគុណភាពយកចិត្តទុកដាក់លើមិនស្អីស្អីណាមានមិនអត់ទេតាមក្រុមមួយដែរI'm gonna go get some more.
ប៉ុន្តែតែមើលឲ្យបានសំតុកទៅនៅអង្គរហើយតែគេតែតែមកដោយមានការជួយបន្តពីបុរីខាងបូថៃថៃបន្តមើលថៃហើយនៅបូបន្តមើលតែខ្លាំងមួយឆាខ្លាំងទាំងជាទាំងសម្រាប់ចេញមកវិញគឺងាយយល់ហ្អ